ាត់មានពីរតទី1 system អាននោះ design ស្អាតហើយទី2អ្នកពាក់នោះរាងក៏សំខាន់អាយ៉ាអត់បន្ទឹងអត់បន្ទឹងអត់បន្ទឹង Oh my godរីបាទបាទឥឡូវពូឲ្យយោបល់វិញមកពីមិនសមវិញយកមិញសុបាយអត់នេះសុបាយជាងគេគឺខ្ញុំត្រូវត្រូវខ្ញុំតែបាទសុបាយទាំងអស់គ្នាបាទណាញ់ឲ្យដល់ហើយតួតារាក្លុកឬគឺជាប្អូនព្រំបាទពៀនរមន់ចាំមានទេស្ដេចក្លុកហើយបន្លំធ្វើជាងួយគេយេមែនឬ No អឺស្លោកស្លោកមែនគេគេយុគនេះគឺជាវិត្រីស្រមោសររបស់កម្ពុជាយើងបាទហើយគោលបំណងរបស់យើងធំបំផុតគឺចង់ឲ្យគេស្គាល់ពីប្រទេសជាតិប្រទេសជាតិយើងហើយនឹងចង់ឲ្យគេអញ្ជើញទៅលេងប្រទេសយើងនៅឆ្នាំ2020 in the Kingdom Ancient City សៀមរាបបាទអូខេឥឡូវយើងបន្តពីរកកន្លែងដ៏សែនស្រួលហើយគឺយើងបានជួបបងស្រីស្រីស្រស់ស្រីមានសំណាងប្រុសចង្រៃនិងប្រុសស្អាតនេះកាត់តកោទេមើលអឺ1 2 5 10 4 5 6 7 8 9 10 11 12Welcome family YBT. What?
YVT This is something I'm worried about. Whoa!